ដៃគូរបស់វ៉ាន់ថងបានប្រពោះហើយគាត់ក៏មានន័យថាគាត់អខាក្នុងការប្រកួតអញ្ចឹង3បន្ទុកក្នុងដៃនេះមិនដោយមិនបាច់ប្រកួតក៏បានគឺបានមកលុយសិនសេរីវ៉ាន់ថងតែវ៉ាន់ថងឯនេះត្រូវបំពេញភារកិច្ចមួយប្រកួតមិត្តភាពជាមួយនឹងកីឡាករហើយរូបនេះបាទគឺកីឡាកភិតមហាដែលជួបគ្នាម្ដងរួចមកហើយនៅសង្វៀនផ្សេងកាលនោះវ៉ាន់ថងធ្លាប់ឈ្នះបាទការផ្សាយវាហ្នឹងគាត់ឈ្មោះភេទយ៉ាស៊ូភេទយ៉ាសូបាទយ៉ាសូបាទលើមុននៅវ័យជាមួយថងក៏ដាក់ភេទយ៉ាសូឥឡូវនេះដាក់មហាបាទមហាតសាន់យ៉ូវិញក៏ដូរក្លឹបបាទគាត់ដាក់ភេទមហាណាគាត់លុកទៅមហាបាត់ល្មុនណាបាទគាត់ដាក់ភេទសាន់យ៉ូឥឡូវនេះភេទមហាសាន់យ៉ូបាទអញ្ចឹងប្រិមិត្តមុននឹងដល់ការប្រកួតគូនេះយើងសូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភផ្ដាច់មុខគឺ ISI Palm ជាប់ធនជានិរន្តរ៍ ISI Palm ជាផលិតផលរបស់ក្រុមហ៊ុន ISI Steel មានគេហៅថាតំណែងជម្រាបជូនបងប្អូនដែរថាបងប្អូនដែលជាអតិថិជនរបស់សង្កសីបាទ ISI Palm ដែលមាននិមិត្តសញ្ញា ISI Palm វាយជាប់ទៅលើសង្កសីតែម្ដងមិនថាដៃមិនថាសង្កសីទេបងប្អូនមានតែមួយជំរឿទេកុំច្រឡំណាមានបងប្អូនច្រឡំថាមានអតិថិជនមួយចំនួនក៏ហក់ភ្នៀវថាមានរបស់ចិនរបស់ជប៉ុនរបស់អាមេរិកអីវ៉ាន់អីណាអត់ទេបាទមានរង្វាន់មានតែមួយគត់បាទមានតែប្រភេទទេរាល់តែលោកអ្នកទិញទឹកសង្កសី ISI Palm ចាប់ពី$200ឡើងទៅកុំភ្លេចសួររកស្លឹកឆ្នោតបានមួយស្លឹកចុះ1000បាន5ស្លឹកបាទអញ្ចឹង5ស្លឹកប្រហែលស្លឹកនេះបានផ្សងយកឲ្យខ្លះបាទគឺផ្សងយកទូរទស្សន៍ LG 43 inch 50គ្រឿងរង្វាន់ម៉ូតូ Honda Zoomer X 018 30គ្រឿងនិងរង្វាន់ធំចុងក្រោយផ្ទះមេគង្គមួយរង្វាន់យ៉ាងថ្មីស្រឡាងបាទអញ្ចឹងការបរិច្ឆេទនេះយើងចាប់ចុងខែ12ហ្នឹងគឺយើងបាត់ហើយយើងនឹងប្រកាសក្នុងការចាប់រង្វាន់ហើយបាទអញ្ចឹងសូមរួចរាល់ឡើងសម្រាប់អតិថិជនរបស់ ISI Palm របស់គ្នាបាទសូមអរគុណថងនៅពេលនេះកំពុងតែឡើងជើងមែនទែនមានទាំងហ្វេនក្លឹបមានទាំងប្រិមិត្តចូលរួមបាទមិនតាំងទីចិត្តទីឆ្ងាយទាំងក្នុងនិងក្រៅស្រុកបាទគ្រប់គ្រងបានថងខ្លាំងមែនទែនរយៈចុងក្រោយនេះបាទមានឱកាសសិក្សាទៅតែសិក្សាបានខ្ពស់គិតបានច្រើនបានស្អាតហើយយើងអ្នកបដាទៀតបាទកាន់តែវៀងវៃហើយទីផ្សារយើងទៅខ្ពស់ណាបើយើងអ្នកបដាយើងចេះភាសាបរទេសទៀតយើងចាក់ទៅទីផ្សារឲ្យទៅក្រៅប្រទេសស្រួលចេញចូលក្រងដែនអីបាទមើលទម្រង់នៃការរៀបចំការប្រកួតលើកនេះលោកសុទ្ធសេរីដែលជាឪពុករៀបចំក្បួនឲ្យវ៉ាន់ថងវាមិនក៏ធ្លាប់ជួបម្ដងហើយបាទគាត់ប្រយ័ត្នឲ្យយ៉ាងថងប្រយ័ត្នដើម្បីអីគាត់ឡើងរយៈពាក់កណ្ដាលនៃគាត់ស្វ័យប្រវត្តិហើយបាទអញ្ចឹងក៏គាត់ដាក់ឲ្យចូលឡើងនេះទុកខែបានទុកខែកម្លាំងហ្មងតែយើងកំពុងតែរងចាំមើលតើអ្នកណាជាអ្នកប៉ះទុតសេរីវ៉ាន់ថងនៅវគ្គពាក់កណ្ដាលឯប្រត់លេខ4នឹងប៉ះទុតសេរីវ៉ាន់ថងហើយបាទជាមោទនភាពដែរដែលសេរីវ៉ាន់ថងឲ្យឈរលេខ1លើពូលបានហ៎បាទចូលក្បាលពោះមកដែរបាទពេទ្យមហាគាត់បាត់មុខមិញណាបាត់មុខតែប្រហោងពោះវ៉ាន់ថងដើរពោះវិញបាទកីឡាករពេទ្យមហាគឺគាត់ស្មើលើស្មើក្រោមបាទហើយតាមសួរត្រឡប់មកវ៉ាន់ថងបាទឲ្យតែគាត់ទប់អត់ទៅមកថែមចឹងអាចនឹងត្រឡប់មកវ៉ាន់ថងមែនហ្នឹងអាចត្រឡប់បាទគាត់ខាងលើចេញស្រាលមកលើនេះដូចជាមិនទៅមមដូចការលើកមុនហើយបាទឲ្យហែដល់លោកស្រីទៅស្អីបានពេញ5ទឹកទេលោកមុនបាត់ថងយើងនៅស្ទើរផងចាញ់ត្រឡប់ត្រឡប់លើនេះបាត់ថងកំពុងតែឡើងជាប្រភេទបាត់ថងហើយទាំងបាត់ថងទាំងឪពុកគាត់មានជំនឿចិត្ត60%វាយក្បាច់ចឹងគឺបាត់ថងមានព្រៀបលោកយាយម៉ៅបាទហ្នឹងហើយយើងមានព្រៀបតែគាត់មានកម្ពស់តែកម្ពស់ទៀតហើយប្រភេទមហាគាត់បោកទេគាត់បោកយើងមានតែហ្មងហើយបាច់កញ្ចូលទេបាត់ថងវាយតាមដំណើរបាទវាយតាមដំណើរល្អហើយចាំត្រង់គាត់មួយយកបាត់ខាបាទតែមហាបើនៅតែអញ្ចឹងអាចត្រឡប់ទៅ3ឬទៅ4
គេសិនមិនថងកាន់តែវាយកាន់តែចាស់ទុំ បាទកាន់តែចាស់ទុំ ចាស់ទុំលើសាវៀនណាចាស់ទុំនឹងការបច្ចេកទេស ធម្មតាទេគាត់បានឲ្យបានទៅខោច្រើននេះអ្នកខ្លាំងអ្នកខ្លោចចឹងគាត់ធ្វើដឹងច្រើនពីមុន 10 ទឹកទី 1 របស់ISI ជាបានមករយៈកាលចុងក្រោយនេះ ISI បានទៅជារដ្ឋបាលសង្កសីលក់ដាច់មែនតើដាច់មែនទេបាទដាច់ណាស់ចង់តែរកពេលដឹកជញ្ជូនឲ្យបយអត់តាន់ណាបាទខាងក្រោមយើងចាក់ខាងក្រោមច្រើនពេលតាម3តង់មកទី3តង់តែហៅនៅរោមជាប់ក្រៅមួយទៀតបាទចាក់ចូលចាក់ថយចាក់ចូលចាក់ថយគឺជាកលឹះមួយដ៏ល្អចាក់ជើងក្រៅរបស់ម្ដងបានជោគជ័យប្រហែលដងហើយយ៉ាងលេខជាមួយធនូទឹកលេខក៏ជោគជ័យបាទធនូទឹកលេខក៏លេះឡាពីទុននេះក៏លេះឡាចេញល្អមែនតើដូចជាអត់អីរើបាទអត់អីរើចង់ចាប់បាទនិយាយទៅបើនិយាយចំមិនឯងទៅមកជួយទេបាទក៏គ្មានអ្វីហៅធ្វើឲ្យហៅថាសយគឺអត់ញ៉ាំចុះតែnóមកវាយតង់នេះគឺទៅnóដាច់តែម្ដងមើលទៅតែមិនដាច់តែលុយសយអីមិនដឹងណាជិះយើងមិនល្អកុំឲ្យមានរឿងសយអសោះយើងកំពុងអារេស័យកំពុងអាឡើងគាត់យើងមកចាក៏មិនអាចមានអីរាំងផ្ទះផ្លូវរបស់លោកតារាបានដែរអូយកែងហ្នឹងហើយដែលបុកឲ្យធនូសឹកលេខបាច់ហ្នឹងហើយដែលបុកឲ្យធនូសឹកលេខឡប់បាទធនូសឹកលេខយីនេះនឹងគុំសឹករ៉េមិនថងជាងនេះអត់ចូលទេបាទតែមហាអត់ចូលបាទតែមហាមិនដឹងគិតយ៉ាងម៉េចទេណាឲ្យប៉ះលើកនេះខ្លាំងម៉េចហើយលើកមុនដល់ដូចហ្នឹងទេអូយបាទដូចបើសៀកបើសាក់ឲ្យបាត់ថងវាយលេងចិត្តមិនទេផាត់តាបាទមិនមកចង់ខកចិត្តដែរលំប៉ះគ្នាលើកមុនដល់ថ្នាក់ហ្នឹងទេឡំជង្គង់វាយទៅវាយមកតែម្ដងដងទៅដងមកអត់ចាញ់គ្នាទេតែអ្នកណាជឿជាងយើងមិនដឹងទេបាទទ្រាំលេងខ្លួនបាទមកកែនេះក្នុងមុខលោកអញ្ញាកណារាប់ពីមួយបាទលោកយើងមើលអត់កម្រើកសោះទឹកទី2បានមកលើបង្គោលក្រហមជោតសេរីបានត